តួប្រុសគឺជាបងធំប្រចាំសាលាមានឈ្មោះថាលីនយីយ៉ាងចំណែកតួស្រីមានឈ្មោះថាហ្វាងហ្វាងហើយនាងក៏មានមិត្តភក្តិម្នាក់ឈ្មោះឈីងឈីងហើយក្រុមរបស់បងធំនោះផងដែរមានឈ្មោះថាមីងដេហើយលីនយីយ៉ាងមានពាក្យចចាមអារាមជាច្រើននៅក្នុងសាលាសូម្បីតែគេដើរនៅក្នុងសាលាក៏សិស្សផ្សេងទៀតពេលដែលឃើញហើយគឺដើររត់គេចតែម្ដងក៏ព្រោះតែខ្លាចអំណាចពួកគេមានថ្ងៃមួយលីនយីយ៉ាងបានមកកន្លែងហែលទឹកក៏បានឃើញហ្វាងហ្វាងនៅពេលនោះគាត់ក៏បាននិយាយថាតើពួកយើងអាចធ្វើជាមិត្តនឹងគ្នាបានទេរួចតួស្រីក៏បានឆ្លើយតបទៅវិញថាសួស្ដីខ្ញុំឈ្មោះហ្វាងហ្វាងហើយហ្វាងហ្វាងក៏បានណែនាំបីមិត្តភ័ក្តិរបស់នាងស្គាល់មិត្តភ័ក្តិរបស់នាងក៏បានឆ្លើយថាខ្ញុំស្គាល់ហើយគេឈ្មោះលីនយីយ៉ាងពេលហ្វាងហ្វាងមកដល់សាលានាងក៏បានលឺមិត្តភ័ក្តិនៅក្នុងសាលានិយាយដើមយីយ៉ាងថាលីនយីយ៉ាងបានរញក្បាលឆេងឆេងឲ្យចូលទៅក្នុងទឹកហើយគេមិនបានជួយនាងទេនៅពេលនោះហ្វាងហ្វាងក៏បានតបទៅពួកនាងថាពួកនាងកុំចេះតែនិយាយលីនយីយ៉ាងមិនបានធ្វើបែបនោះទេគេគ្រាន់តែមកនិយាយជាមួយពួកខ្ញុំធម្មតាប៉ុណ្ណោះអ្នកទាំងអស់គ្នាសុទ្ធតែដឹងថាលីនយីយ៉ាងគឺជាមនុស្សដែលពូកែមើលងាយគេនៅក្នុងសាលាហើយនាងធ្វើជាមកកាន់ជើងគេអីណាតើនាងលួចស្រឡាញ់គេមែននៅពេលនោះលីនយីយ៉ាងក៏បានមកដល់ហើយក៏បាននិយាយថាតើអ្នកទាំងពីរកំពុងនិយាយអីអត់មានបាននិយាយអីទេរួចគាត់ក៏បានស្រែកកំហកថាបើអត់មានរឿងអីឆាប់ចេញពីទីនេះទៅតោះពួកយើងតើលឿនរួចតួប្រុសក៏បានដើរចេញហើយហ្វាងហ្វាងក៏បានស្រែកថាលីនយីយ៉ាងនេះមិនមែនជារឿងរបស់លោកទេរឿងនេះគឺខ្ញុំអាចដោះស្រាយវាបាននៅពេលដែលហ្វាងហ្វាងនឹងឈិញឈិញមកដល់មុខសាលាស្រាប់តែកូនចៅរបស់លីនយីយ៉ាងបានយកក្រណាត់ខ្មៅមកគ្របក្បាលពួកនាងហើយឈិញឈិញក៏បានសួរថាហេតុអីបានជាលោកយកពួកយើងមកទីនេះតែពួកយើងមិនខឹងនឹងលោកទេហើយហេតុអីបានជាលោកមិនឲ្យពួកយើងទៅហើយលីនយីយ៉ាងក៏បានសួរថាតើអ្នកណាជាអ្នកយកពួកនាងមកទីនេះនៅពេលនោះកូនចៅក៏បានចោទដាក់គ្នាទៅវិញទៅមករីឯតួប្រុសក៏បាននិយាយសុំទោសទៅកាន់ពួកនាងទាំងពីរហើយក៏បានឲ្យពួកនាងទៅលុះល្ងាចឡើងហ្វាងហ្វាងក៏បានដើរទៅផ្ទះតែម្នាក់ឯងនៅពេលនោះក៏មានប្រុសប្រុសមួយក្រុមបានមកស្ទាក់និងលេបខាយនាងថាអេស្រីស្អាតតើនាងទៅណាតោះទៅសបាយជាមួយគ្នាអីជួនជាចៃដន្យលីនយីយ៉ាងក៏បានមកដល់ហើយក៏បានស្រែកថាពួកឯងឈប់ភ្លាមហើយពួកប្រុសប្រុសនោះក៏បានស្រែកសួរទៅវិញថាតើឯងជាអ្នកណាខ្ញុំគឺលីនយីយ៉ាងនៅពេលដែលឮឈ្មោះលីនយីយ៉ាងពួកគេគឺថាដាក់មេប្រយតែម្ដងនៅពេលនោះយីយ៉ាងក៏បានសួរទៅនាងថាតើនាងមិនអីទេបើនាងមិនអីទេទៅផ្ទះទៅនៅពេលដែលហ្វាងហ្វាងដើរផុតបន្តិចយីយ៉ាងក៏បានស្រែកសួរនាងថាចាំខ្ញុំជូននាងទៅផ្ទះតួប្រុសក៏បានឲ្យមួកសុវត្ថិភាពទៅនាងហើយក៏បានដឹកនាងទៅផ្ទះតែម្ដងមានថ្ងៃមួយនោះលីនយីយ៉ាងបានវាយគ្នាជាមួយនឹងមិត្តរួមសាលាកំពុងតែវាយគ្នាសុកសុកភាគីម្ខាងទៀតបានរុញតួប្រុសនៅពេលនោះតួស្រីក៏បានត្រតួប្រុសធ្វើឲ្យអ្នកទាំងពីរគឺដួលតែម្ដងហើយពេលនោះគឺថាឈិញឈិញភ័យខ្លាំងណាស់ក៏បានស្រែកថាហ្វាងហ្វាងតើនាងមិនអីទេរួចឈិញឈិញក៏បាននាំអ្នកទាំងពីរទៅកាន់មន្ទីរពេទ្យតួប្រុសក៏បាននិយាយថាហ្វាងហ្វាងជាការពិតណាស់នាងមិនគួរជួយខ្ញុំទេពួកយើងមានពិភពពីរផ្សេងគ្នាពួកយើងគួរតែនៅឲ្យឆ្ងាយពីគ្នាទៅបន្ទាប់ពីចេញពីពេទ្យហើយហ្វាងហ្វាងក៏បាននិយាយថាលីនយីយ៉ាងឈិញឈិញបានប្រាប់ខ្ញុំអស់ហើយរឿងដែលលោកបានវាយគ្នាកាលពីថ្ងៃមុនចុះបើវាអញ្ចឹងតើវាយ៉ាងម៉េចលោកមិនមែនជាមនុស្សអាក្រក់អីទេលោកគួរតែចាប់ផ្ដើមធ្វើរឿងល្អល្អមុនពេលដែលរឿងអាក្រក់អាក្រក់បានកើតឡើងហើយលោកគួរតែឈប់ឥឡូវនេះទៅនៅពេលនោះកូនចៅរបស់យាយយ៉ាងក៏បានសើចហើយក៏បាននិយាយថានាងដូចជាឆោតល្ងង់ពេកហើយតើនាងបានលឺដោយផ្ទាល់ត្រចៀកមែនទេហេតុអីបានជានាងមិនណាត់បងធំរបស់ខ្ញុំក្នុងនាមជាសង្សារទៅគ្រប់គ្រាន់ហើយតោះយើងទៅនាងគួរតែគិតពី
ការណែនាំរបស់ខ្ញុំទៅថ្ងៃបន្ទាប់លិនយេយ៉ាងក៏បានទៅដល់កន្លែងធ្វើការរបស់ហ្វាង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 គឺថារៀនបណ្ដើរធ្វើការបណ្ដើរនាងបានធ្វើការនៅកន្លែងលក់ស្រាមួយកន្លែងលិនយេយ៉ាងបានផឹកស្រាឡើងស្រវឹងឃើញដូចនេះហ្វាងហ្វាងក៏បានមកសួរថាលិនយេយ៉ាងតើលោកមិនអីទេតួប្រុសក៏បានឆ្លើយថានាងកំទៅចោលខ្ញុំអីខ្ញុំមានអារម្មណ៍មិនល្អទេហើយយេយ៉ាងក៏បានសន្លប់ទៅហើយតួស្រីក៏បានយកគេមកដល់ផ្ទះបន្ទាប់ពីយេយ៉ាងក្រោកមកទើបគាត់ដឹងថាតួស្រីបានយកគេមកផ្ទះនិងបានទុកសម្បត្តិមួយសរសេរថាញ៉ាំបបរខ្លះទៅញ៉ាំស្រាច្រើនវាមិនល្អដល់សុខភាពទេពីខ្ញុំហ្វាងហ្វាងរួចតួប្រុសក៏បានញ៉ាំបបរនោះទៅនៅពេលមកដល់សាលាឈិញឈិញក៏បាននិយាយថាឯងមកទីនេះខ្ញុំធានាថាវាគឺជាកន្លែងពិភពប្រុសស្អាតហើយពួកគេទាំងពីរក៏បានជួបជាមួយនឹងលិនយីយ៉ាងហើយលិនយីយ៉ាងក៏បានឲ្យអាវទៅតួស្រីវិញនេះគឺជារបស់នាងរួចតួប្រុសក៏បាននិយាយអរគុណទៅកាន់នាងនៅពេលដែលតួប្រុសបានចូលបណ្ណាល័យគាត់ក៏បានឃើញតួស្រីហើយគាត់ក៏បានដើរសំដៅទៅរកនាងហើយក៏បានទាញកៅអីអង្គុយស្រាប់តែតួស្រីក៏បាននិយាយថាកៅអីនេះគឺខ្ញុំទុកឲ្យឈិញឈិញទេនៅពេលនោះយីយ៉ាងក៏បានក្រោកឡើងហើយឲ្យបុរសចិត្តនោះងើបចេញពីកៅអីបន្ទាប់ពីបុរសនោះងើបចេញអ្នកទាំងអស់គ្នានៅទីនោះគឺថាបានមើលមុខយីយ៉ាងទាំងអស់គ្នាតែម្ដងភ្លាមៗនោះហ្វាងហ្វាងក៏បានងើបចេញដែរតែត្រូវលិនយីយ៉ាងហៅនាងឲ្យមកអង្គុយក្បែរស្រាប់តែពេលនោះតួស្រីក៏បានហោទឹកភ្នែកហើយតួប្រុសក៏បានយកក្រដាសជូតទឹកភ្នែកឲ្យនាងនាងប្រកែកក៏យកក្រដាសនោះមកជូតខ្លួនឯងវិញរួចនាងក៏បាននិយាយទៀតថាតើលោកចង់ឲ្យខ្ញុំធ្វើអីខ្ញុំចង់រៀនហើយតួប្រុសក៏បានហុចសៀវភៅឲ្យនាងបង្រៀនតើកន្លែងនេះគេធ្វើរបៀបម៉េចទៅហើយតួស្រីក៏បាននិយាយថានេះគឺជាលើកចុងក្រោយហើយដែលខ្ញុំធ្វើតាមលោកឲ្យខ្ញុំសុំទោសតើនាងកំពុងអានអីបើសិនជាលោកទទួលបានពិន្ទុល្អក្នុងការប្រឡងរបស់លោកហើយធ្វើឲ្យបានពិន្ទុលើសគេក្នុងចំណោមមនុស្ស100នាក់ខ្ញុំនឹងប្រាប់លោកបន្ទាប់មកទៀតហ្វាងហ្វាងក៏បាននឹកដល់សម្ដីឈិញឈិញដែលបាននិយាយថាហ្វាងហ្វាងសុភមង្គលរបស់ឯងគឺស្ថិតក្នុងកណ្ដាប់ដៃរបស់ឯងហើយនៅពេលនោះនាងក៏បានស្រែកខ្លាំងៗនៅក្នុងបណ្ណាល័យថាឯងត្រូវតែខិតខំដើម្បីយកសុភមង្គលរបស់ឯងឯងនិយាយត្រូវខ្ញុំត្រូវតែជឿជាក់លើខ្លួនឯងខ្ញុំមិនត្រូវមើងងាយខ្លួនឯងនោះទេនៅថ្ងៃបន្ទាប់ទៀតនាងក៏បានទៅបណ្ណាល័យហើយនាងក៏បានឃើញលិនយីយ៉ាងកំពុងតែរៀនរួចនាងក៏បានញញឹមហើយក៏បានកាន់សៀវភៅដើរសំដៅទៅរកគាត់ស្រាប់តែពេលនោះមានមិត្តភ័ក្ដិរួមសាលាបាននិយាយថាហេនោះគឺជាលិនយីយ៉ាងគាត់ធ្លាប់តែជាមនុស្សកាចខូខើមិនមានអ្នកណាហ៊ានទៅជិតគាត់ទេតែពេលនេះគាត់មើលទៅដូចជាសភាពរៀបសារណាស់តើឯងចាប់អារម្មណ៍គាត់មែនប្រកាសជាមិនមែនហើយតើអ្នកណាទៅហ៊ានស្រឡាញ់មនុស្សដូចជាគាត់នោះខ្ញុំមិនហ៊ានប្រាថ្នាទេនៅពេលដែលលឺដូចនេះតួស្រីក៏បានដើរចេញទៅវិញហើយក៏បានជួបជាមួយនឹងកូនចៅរបស់តួប្រុសហើយពួកគេនោះក៏បានសួរថាហ្វាងហ្វាងតើនាងកំពុងលួចមើលបងធំរបស់ខ្ញុំមែនមានមនុស្សស្រីជាច្រើនបានសារភាពស្នេហ៍ចំពោះគាត់ពួកយើងនឹងមានបងថ្លៃក្នុងពេលឆាប់ៗនេះហើយហ្វាងហ្វាងបន្ទាប់ពីនោះនឹងក្លាយជាមិត្តភក្តិរបស់យើងហើយនៅពេលនោះតួប្រុសក៏បានមកដល់ហើយក៏បានសួរថាតើមានរឿងអីអត់មានរឿងអីទេរួចនាងក៏បានរត់ចេញទៅហើយតួប្រុសក៏បានរត់តាមរួចបានប្រាប់នាងថាឈប់យំទៅតើពួកយើងមិនមែនជាមិត្តនឹងគ្នាទេមែនទេតួស្រីក៏បានឆ្លើយថាពួកយើងគឺជាមិត្តថ្ងៃបន្ទាប់ពួកគេទាំងអស់គ្នាក៏បានទៅដើរលេងនៅឯសមុទ្របន្ទាប់ពីញ៉ាំអាហាររួចរាល់ហើយពួកគេទាំងអស់គ្នាក៏បានរាំគ្នាលេងបាល់ទះដោយមិនប្រយ័ត្នហ្វាងហ្វាងក៏បានដួលនៅពេលនោះតួប្រុសក៏បានរត់ទៅលើកនាងហើយក៏បានសួរថាតើនាងអត់អីទេខ្ញុំបានប្រាប់នាងហើយថាឲ្យនៅតែពីក្រោយខ្ញុំទៅបានហើយ
ឥឡូវដួលតតែបានយីយ៉ាងថ្ងៃនេះហេតុអីបានជាឯងក្លាហានម្ល៉េះការពៀននាងទៀតហើយយ៉ាងម៉េចបានជាពួកឯងហ៊ានមើងងាយមនុស្សស្រីមនុស្សស្រីរបស់ឯងមែនថ្ងៃបន្ទាប់ហ្វាងហ្វាងក៏បានមកដល់សាលាវិញមានមិត្តភក្តិពីរនាក់និយាយថាទោះបីជាយ៉ាងណាក៏ដោយលៀនយីយ៉ាងតាក់តងនាងគ្រាន់តែជាការសប្បាយតែប៉ុណ្ណោះនៅពេលនោះតួប្រុសក៏បានមកដល់ហើយគាត់ក៏បាននិយាយប្រាប់តួស្រីថាតោះយើងទៅតែនាងគិតថាមនុស្សប្រុសទាំងអស់សុទ្ធតែដូចគ្នាមែនថ្មីថ្មីនេះគឺថាខ្ញុំបានចិញ្ចឹមខ្យាដំរីហើយខ្ញុំនឹងយកខ្យាដំរីនោះទុកជាកាដូសម្រាប់ពួកនាងគ្រាន់តែឮដូចនេះពួកនាងក៏បានរត់ចេញទៅតោះយើងទៅឲ្យលឿនហ្វាងហ្វាងតើនាងចង់ខ្លាយជាមនុស្សស្រីរបស់ខ្ញុំអត់ហើយសម្រាប់ចិត្តលើរឿងគ្រប់យ៉ាងរបស់ខ្ញុំនាពេលអនាគតតើលោកចង់មានន័យថាម៉េចខ្ញុំបានធ្វើរឿងមិនល្អជាច្រើនកាលពីអតីតកាលប៉ុន្តែខ្ញុំពិតជាចង់ខ្លាយជាផ្នែកមួយរបស់នាងណាខ្ញុំនឹងព្យាយាមឲ្យខ្លាយទៅជាមនុស្សល្អតាមដែលនាងចង់បានដូច្នេះនាងអាចធ្វើជាសង្សាររបស់ខ្ញុំបានទេនៅពេលនោះតួស្រីក៏បានយល់ព្រមធ្វើជាសង្សារជាមួយនឹងតួប្រុសដូចគេថាដើរជាមួយនឹងសិស្សពូកែយើងច្បាស់ជារៀនពូកែមិនស្រួលគឺថាមានស្នេហ៍ហាអញ្ចឹង